អឡូលោកស្រីនិងបងប្អូនស្ងួនភ្ងាជាទីស្រឡាញ់នៅក្នុងព្រះអម្ចាស់ព្រះយេស៊ូរយៈពេលកន្លងទៅយើងខ្ញុំជាជាចាក់ថាលោកអ្នកបតិបត្តិបានជាប្រទេសជាមួយនឹងសក្តីពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខានឡើយជាបន្តទៅទៀតនេះយើងខ្ញុំសូមគ្រប់អញ្ជើញលោកអ្នកសញ្ជឹងគិតមឺព្រះបន្ទូលព្រះជាម្ចាស់ជាមួយនឹងយើងខ្ញុំចាឥឡូវនេះសូមលោកអ្នកដែលជាសខាការណ៍ទាំងអស់បើទៅព្រះគម្ពីរទំនប់ដំកើង ចំពុកទី34ដល់ចំពុកទី35តែលោកអ្នកបងប្អូនប៉ុន្មានអ្នកចង់មានឈ្មោះជាអ្នកសេចក្តិរិតក្នុងព្រះអម្ចាស់យេស៊ូវបើលោកអ្នកចង់បានទទួលឈ្មោះបែបនេះសូមមេត្តាស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងចុះមនុស្សសេចក្តិរិតតែងកើតមានសេចក្តីលំបាក់ជាច្រើនតែព្រះយេហូវ៉ាទ្រង់ជួយឲ្យរួយពីសេចក្តីទាំងនោះកំពីទំនប់ដំកើងចំពុកទី34ខ19មនុស្សសេចក្តិរិតតែងកើតមានទុក្ខលំបាកព្រះគម្ពីរចែងមកយ៉ាងដូច្នោះដូច្នេះ ជំនះដែលចង់ទទួលឈ្មោះជាអ្នកសុចរិតជាមិនរួយពីការរងទុក្ខលំបាកជាដាច់ខាតរឿងនេះលោកអ្នកបងប្អូនជ្រើសរើសខ្លួនឯងចុះយើងខ្ញុំជំរុញចិត្តដល់លោកអ្នកឲ្យទទួលយកឈ្មោះជាអ្នកសុចរិតចុះបើលោកអ្នកទទួលព្រះយេស៊ូវជាអង្គសង្គ្រោះរបស់លោកអ្នកលោកអ្នកទទួលបាននៅឱវផាយនៃសេចក្តីសុចរិតរបស់ទ្រង់មែនហើយមនុស្សសុចរិតពិតជាត្រូវរងទុក្ខប៉ុន្តែព្រះយេហូវ៉ាទ្រង់ជួយឲ្យមនុស្សសុចរិតរួយពីទុក្ខលំបាកទាំងអបានមិននោះ哈ឡេលួយយ៉ា ស um uh um ុំគំខ្លាចទៅទូរសោះជាជនសច្ចរិតក្នុងព្រះយេស៊ូវអស្ចាសចាដើម្បីសិក្សាព្រះគម្ពីរបានសិកជ្រឺយយើងខ្ញុំសូមគ្រប់អង្ជើញលោកអ្នកត្រៀមបកការព្រមទាំងសិភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបង្រៀនដោយលោកគ្រូគង្វិលគង្គផនឆុនគម្ពីរទ្រង់អង្កាងចំពុក34និងចំពុក35ឥឡូវនេះសូមលោកអ្នកសិក្សាគម្ពីរទ្រង់អង្កាងចំពុក34 គម្ពីរទំនុកអកៀងចេភូ34មានសេចក្តីបញ្យលខាងដើមថាទំនុកនៃស្ដេចដាវីតដែលទ្រង់លើកក្នុងកាលដែលទ្រង់ខ្លែងធ្វើជាឈគួតនៅចំពោះអហ៊ីម៉ាឡេកហើយត្រូវបណ្តេញចេញទៅ ជ្រេរតោកាសនេះខ្ញុំសូមបញ្យល់ពីពីកចោតប្រក័នរបស់អ្នកប្រក័នគូលតិព្រះគម្ពីរបែបសេរីនិយមគឺចោតថាគម្ពីរទំនុកអកៀងចម្ពុះ34មិនមែនជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេពីព្រោះនៅក្នុងសាច់រឿងនេះស្ដេចអាក៊ីស្ទីតាដែលបានបណ្ដឹងព្រះបាទដាវីតគឺមិនមែនស្ដេចអហិម៉ាឡេកឡើយការមិនត뚜ស្សកល់ថាចម្ពុះនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បណ្ដាលឲ្យអ្នកដឹកនាំគ្រឹះបរិស័តដែលបានទទួលការអប់រំបានຫມត់ចត់ក្នុងក្របខ័ណ្ឌ ដួលទៅតាមការចោតប្រក័នរបស់អ្នកកាន់គូលិទ្ធិព្រះគម្ពីរបែបសេរីនិយមជំពូក34ពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះវិញ្ញាណបរិសុទ្ធបណ្ដាលឲ្យពួកហោរារបស់ទ្រង់តែងមកដោយគម្ពីរដតីដតីទៀតដែរខ្ញុំសូមបញ្យល់ពីព្រឹត្តិការដែលកើតឡើងនាំឲ្យមានការសរសេរគម្ពីរទំនុកអកៀងជំពូក34នេះមកលោកដាវីតជាអ្នកកត់ត្រាទុកគម្ពីរទំនុកអកៀងជំពូក34 លោកសសិអត្ថបទនេះពេលដែលស្ដាច់សូលកំពុងដេញតាមបហាជីវិតលោកក្នុងពេលនោះលោកដាវីតនៅជាយុវជននៅឡើយលោករត់គេចខ្លួនពួនបដូរពីកន្លែងមួយទៅកន្លែងមួយទៀតជារៀងរាល់ពេលកន្លែងដែលលោកតែងរត់គេចខ្លួនជាទីរហោឋានដែលថិតនៅក្បែរសមុទ្រស្លាប់មនុស្សច្រើនណាស់ដែលត្រូវស្លាប់បាត់បង់ជីវិតដោយសារការវង្វេងនៅក្នុងតំបន់នោះ ដោយឡែកទៅយុវជនដាវីតនៅមានជីវិតរស់នៅពេលដែលរត់កិច្ចខ្លួនក្នុងតំបន់ទីរហោឋានលោកដាវីតរស់មែនតែទាំងកម្លាំងកាយទាំងកម្លាំងចិត្តមានការហៀវហត់យ៉ាងខ្លាំងលោកអស់សង្ឃឹមថានឹងបានរស់នៅផងដូច្នេះលោករត់ទៅសុំជ្រកកោននៅប្រទេសភីលីស្ទីនស្ដាច់ប្រទេសភីលីស៊ីនទៅទួលលោកដាវីតយ៉ាងកក់ក្តៅ ពន្តែទីប្រឹក្សារបស់ស្ដេចមួយចំនួនមិនទុកចិត្តដល់លោកដាវីតរឿងនេះមានសម្ដែងក្នុងគម្ពីរសាមុយអែលខ្សែទី1ចំពោះ21ខ11ដល់ខ12លោកដាវីតយល់ថាការស្ណាក់នៅក្នុងប្រទេសរបស់សត្រូវពិតជាមានគ្រោះថ្នាក់ដល់ជីវិតបានជាលោកខ្លែងខ្លួនធ្វើជាមនុស្សឈួតលោកស្ដេចអហ៊ីម៉ាលេកឃើញថាលោកដាវីតជាមនុស្សឈួតស្ដេចអរនេះបណ្ដេញលោកចេញពីតំណាក់ទៅស្ដេចដែលបណ្ដេញលោកដាវីតមាននាមថាអាគេស លោកដ -re <gabeyans��atını> ាវ <gabeyans> ីតចាក់ចេញពីប្រទេសភីលីស្ទីនមកពួននៅក្នុងទីរហោឋានស្រុកអ៊ីស្រាអែលលោកពួនក្នុងរូងថ្មឬរូងដីនានាពេលនោះលោកទុកចិត្តលើព្រះជាម្ចាស់ដ៏ត្រង់អាចនឹងរំដោះលោកឲ្យរួចពីគ្រោះថ្នាក់ដ៏ធំនេះលោកអ្នកចាំបាច់ត្រូវអានកម្ពីរសាមីអែលខ្សែទី1ចំពូក21ដើម្បីអាចយល់សាច់រឿងនេះ ន <ion upPS: Denis Bahs Bondana> <gumppan> <im�> ៅក្ន <kullu> ុងកូពីនោះស្ដេចរបស់សះកាត់ឈ្មោះអាកិសនៅក្នុងកូពីតនុក្កាំង34យើងឃើញស្ដេចអាកិសត្រូវហៅថាអហ៊ីម៉ាឡេកទៅវិញចំណុចនេះហើយដែលអ្នកប្រកណ្ឌគូលទ្ធិព្រះគម្ពីរបែបសេរីនិយមមិនទទួលស្គាល់ថាតនុក្កាំង34ជាព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមពិតឈ្មោះអហ៊ីម៉ាឡេកមិនមែនជាឈ្មោះមនុស្សទេគឺក្រាន់តែជាងាររាជវង្សនៅក្នុងប្រទេសភីលីស្ទីន នៅក្នុងប្រទេសអេហ្ស៊ីបខ្សែរាជវងហៅថាស្ដេច파រ៉ោនស្ដេចដែលមាននាមថាអាក ਿਸ ទទួលងារជាស្ដេចអាហ៊ីម៉ាឡេកបើយើងប្រៀបធៀបទៅនឹងប្រវត្តិសាស្ត្រខ្មែរយើងស្ដេចវរមន្ណជាងាររបស់ស្ដេចតាប៉ុណោះដូច្នេះទោះនរណាក៏ដោយឲ្យតាហានរិទ្ធគុណព្រះកម្ពីថាមិនត្រឹមត្រូវជំនោះមានចិត្តមិនប្រកបដីខ្លួនឯងព្រះកម្ពីឲ្យមានកំហុសអ្វីទេអ្នកដេខគឺអ្នករិទ្ធគុណព្រះកម្ពីថានាយកខ ទំនុកអកៀងចម្ពុះ34ពិតជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះវិញ្ញាណបស់ទ្រង់បណ្ដាលឲ្យលោកដាវីតក៏ត្រាตกនៅក្នុងក្រាំងរបស់ទ្រង់នៅពេលដែលយើងសិក្សាទំនុកអកៀងចម្ពុះ34សូមយើងក៏ຕົកនៅក្នុងគម្ពីរនោះដែលលោកដាវីតបានឆ្លងកាត់នៅទីរហោឋានទាំងកម្លាំងกายទាំងកម្លាំងចិត្តលោកមានការទន់ខ្សោយយ៉ាងខ្លាំងប៉ុន្តែទោះជាយ៉ាងនោះក៏ដោយលោកក៏ຕົកក្នុងគម្ពីរនេះថាខ1 ខ្ញុំនឹងលើកសរសើរដល់ព្រះយេហូវ៉ាគ្រប់ពេលវេលាសេចក្តីសរសើរពីត្រង់នឹងនៅក្នុងមាត់ខ្ញុំជានិច្ចធម្មតាពេលយើងឆ្លងຕົកលំបាកយើងតែងមានការអស់ទឹកចិត្តយើងគិតថាអ្វីៗទាំងអស់អាចដូចជាកំពុងទទួលបរាជ័យទាំងស្រុង យុវជនដាវីតក៏មានកណិតបែបនោះដែរមួយថ្ងៃមួយថ្ងៃលោករត់គេចខ្លួនពីរូងមួយទៅរូងមួយពីភ្នំមួយទៅភ្នំមួយពីកន្លែងលាក់ខ្លួនមួយទៅកន្លែងលាក់ខ្លួនមួយទៀតលោកត្រូវធ្វើបែបនោះដោយមិនដឹងថាថ្ងៃណាទៅចប់លោកអស់ទឹកចិត្តហើយកម្លាំងរបស់លោកក៏ល្វើយលោកចេះតែគិតថាថ្ងៃមួយលោកនឹងត្រូវគេសម្លាប់ក compung តែលោកមានការអស់ទឹកចិត្តលោកពោលថាខ្ញុំនឹងលើកសរសើរដល់ព្រះយេហូវ៉ាគ្រប់ពេលវេលា យើងសរសើរព្រះអង្គពេញដោយកម្លាំងបើជីវិតរបស់យើងស្ថិតនៅក្រោមបរិយាកាសរីករាយឯពលលឺថ្ងៃក៏ចាំងចែងយ៉ាងបរិបូរប៉ុន្តែនៅពេលដែលជីវិតយើងស្ថិតនៅក្រោមសភាពការអាប់អួរយើងពិតជាពិបាករោគវាសនាដើម្បីថ្វាយដល់ព្រះជាម្ចាស់ចំណែកលោកដាវីតពេលលោកកំពុងអស់ទឹកចិត្តលោកមានប្រសាសថាសេចក្តីសរសើរពីត្រង់និងនៅក្នុងមាត់ខ្ញុំជានិច្ច កូពីប្រលឹងរបស់ខ្ញុំនឹងអួតតែពីព្រះយេហូវ៉ាមនុស្សរៀបទៀបនឹងលឺហើយនឹងមានសក្តីអំណរដែរខខាងលើព្រះបាទដាវីតបានធ្វើទីបន្ទាល់យ៉ាងល្អពីព្រះជាម្ចាស់ខ3ចូលតម្កើងព្រះយេហូវ៉ាជាមួយនឹងខ្ញុំចុះចូលយើងព្រមគ្នាលើកបំណាមត្រង់ឡើងតើលោកអ្នកសាឡាញ់ដល់ព្រះអម្ចាស់យេស៊ូវដែរឬទេបើសាឡាញ់តើចង់ឲ្យមនុស្សដទៃទៀតសរសើរព្រះអង្គជាមួយនឹងយើងដែរឬទេលោកដាវីតចង់ឲ្យមនុស្សគ្រប់ជាតិសា លើកតម្កើងព្រះយេហូវ៉ាជាមួយនឹងលោកលោកមានប្រសាសន៍ថាចូលតម្កើងព្រះយេហូវ៉ានឹងខ្ញុំចោះចូលយើងព្រមគ្នាលើកព្រះនាមត្រង់ឡើងនៅក្នុងចិត្តរបស់ខ្ញុំមានវត្ថុបំណងតែម្យ៉ាងគឺចង់ឲ្យមនុស្សលោកលើកតម្កើងប្រោមម្ចាស់យេស៊ូវជាមួយនឹងខ្ញុំតើលោកអ្នកបងប្អូនចង់លើកតម្កើងព្រះនាមព្រះយេស៊ូវជាមួយខ្ញុំដែរឬទេបើចង់សូមថាចូលយើងព្រមគ្នាលើកព្រះនាមត្រង់ឡើងបើលោកអ្នកបានតម្កើងព្រះនាមព្រះយេហូវ៉ាហើយសូមពោលពាក្យថាអាម៉ែន ខ១ដល់ខ៣ជាបុតសរសើរតម្កើងដល់ព្រះជាម្ចាស់ហើយមូលហេតុដែលលោកដាវីតសរសើរតម្កើងដល់ព្រះជាម្ចាស់មានរៀបរាប់ដូចខាងក្រោមខ្ញុំបានស្វែងរកព្រះយេហូវ៉ាហើយទ្រង់ក៏ឆ្លើយតបមកខ្ញុំក៏ប្រោសឲ្យខ្ញុំរួចពីអស់ទាំងសក្តីភេទភ័យរបស់ខ្ញុំទ្រង់គង់កានជំពូក34ខ4ខនេះមានអត្ថន័យយ៉ាងជ្រាលជ្រៅខ5ដល់ខ6 អ្នកណាដែលពឹងដល់ទ្រង់នោះក៏មានសេចក្តីអំណរដ៏ប្រោនប្រៀបហើយមុខគេមិនដែលត្រូវខ្មាស់ឡើយខ្ញុំជាមនុស្សវេទនានេះបានអំពាវនាវទៅនោះព្រះយេហូវ៉ាទ្រង់បានស្តាប់តាមហើយជួយសង្គ្រោះឲ្យរួចពីសេចក្តីលំបាកទាំងប៉ុន្មានរបស់ខ្លួន លោកដាវីតថ្លែងអំណរគុណដល់ព្រះជាម្ចាស់ពីព្រោះទ្រង់បានរំដោះលោកឲ្យរួចពីគ្រោះថ្នាក់ដល់ធមុនធ្ងោយើងគ្រប់រូបត្រូវចេះថ្លែងទីអរប្រគុណដល់ព្រះជាម្ចាស់ព្រោះទ្រង់បានដឹកនាំយើងតាំងពីថ្ងៃដែលយើងកើតមកលើផែនដីនេះរហូតមកដល់គ្រាដែលយើងស្គាល់ព្រះអង្គព្រមទាំងរសនៅជាមួយនឹងព្រះអង្គមកទល់សពថ្ងៃនេះផងដែរខ7ទេវតានៃព្រះយេហូវាចោមរោមនៅជុំវិញនៃអស់អ្នកដែលកោតខ្លាចដល់ទ្រង់ហើយក៏ជួយគេឲ្យរួច ពីទេវតានៃព្រះយេហូវ៉ាមានប្រើតែ3ដងគត់ក្នុងគម្ពីធនុអង្កើងទាំងមូលម្ដងប្រើក្នុងគម្ពីធនុអង្កើងជំពូក34ខ7ហើយម្ដងទៀតនៅក្នុងគម្ពីធនុអង្កើងជំពូក35ខ5ដល់ខ6បើសិក្សាព្រះគម្ពីឲ្យបានល្អអន់ទេវតានៃព្រះយេហូវ៉ាមិនមែនជាអង្គណាក្រៅពីអង្គព្រះយេស៊ូវ មុនត្រង់យាងមកប្រសូតជាមនុស្សជាតិនោះទេនៅក្នុងព្រះកម្ពីសញ្ញាថ្មីយើងមិនឃើញមានពាក្យទេវតានៃព្រះយេហូវ៉ាប្រើទៀតទេពីព្រោះព្រះអម្ចាស់យេស៊ូវបានប្រសូតមកជាមនុស្សជាតិហើយ នៅក្នុងខល្អខាងលើយើងឃើញព្រះគម្ពីរចែងថាទេវតានៃព្រះយេហូវ៉ាចោមរោមនៅជំវិញនៃអស់អ្នកដកោតខ្លាចដ៏ត្រង់ហើយក៏ជួយគេឲ្យរួចគម្ពីរហេព្រើរចំព ুক 12ខ5សម្ដែងថាអញនឹងមិនចាក់ចិញ្ចင်းពីឯងក៏មិនបោះបង់ចោលឯងឡើយព្រះគម្ពីរម៉ាថាយចំព ুক 28ខ20ព្រះមេចាស់យេស៊ូវមានបន្ទូលថាមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នាជីវរថ្ងៃដែរដរាបដល់បំផុតកល ព្រះមេជះយេស៊ូវមិនដែលលះចោលរាជរបស់ទ្រង់ឡើយប្រងការពីយើងដោយចោមរូមនៅជំនវិញអស់អ្នកដែលកោតខ្លាចដល់ទ្រង់ហើយជួយដល់អ្នកទាំងនោះឲ្យរួចពីគ្រោះថ្នាក់ផ្សេងផ្សេងនៅក្នុងជីវិតនេះ ដោយសារមូលហេតុនោះលោកដាវីតបានបួលឲ្យមនុស្សលោកគ្រប់ជាតិគ្រប់សាសមកភ្លក់មឺលដើម្បីឲ្យដឹងថារសជាតិសណានព្រះតីរបស់ព្រះជាម្ចាស់យេហូវ៉ាល្អប៉ុណាលោកមានប្រសាសន៍ថាខ8អូសូមភ្លក់មឺលឲ្យដឹងថាព្រះយេហូវ៉ាទ្រង់ល្អចោះមានពរឲ្យមនុស្សណាដែលពឹងជ rocin ទ្រង់ ក្នុងភាសាសំាញ់លោកដាវីតចង់មានប្រសាសន៍ថាបើមិនជឿដល់ព្រះយេហូវ៉ាថាទ្រង់ពិតជាព្រះដល់ពិតសូមផ្លួចទ្រង់ល ोम ើលដើម្បីឲ្យដឹងថាឫជាតិសម្ដានផរតិរបស់ទ្រង់ពិតជាល្អមែនមានពោហើយឬសបាយហើយអ្នកណាដែលទុកចិត្តទាំងស្រុងលើព្រះយេហូវ៉ានៅលើលោកនេះគ្មានបົດពិសោធន៍ណាដែលល្អជាងការទុកចិត្តដល់ព្រះយេហូវ៉ាទេ ស្ដេចសូលបានដឹកតាមប្រហាជីវិតលោកដាវីតអស់រយៈពេលជាច្រើនខែថ្ងៃលោកដាវីតលាក់ខ្លួនពួនអាត្មាក្នុងរ ুম ភ្នំក្នុងរ ুম ដីលោកមានការនឿយហត់ជាខ្លាំងអត្តធិភាពជាស្ដែងដែលលោកបានឆ្លងកាត់មានរៀបរាប់ក្នុងខជាបន្តបន្ទាប់ដោយខាងក្រោមខ10ឯអស់ទាំងសង្ស្ទីវវាតែងតែខ្វះហើយក៏ក្លៀនតែអស់អ្នកដែលស្វែងរកព្រះយេហូវ៉ានោះនឹងមិនខ្វះអ្វីដែលល្អឡើយ នៅពេលរុតកិច្ចខ្លួនពីស្ដាច់សូលពេលខ្លះលោកដាវីតក្លៀនចំណីអាហារដោយសັດសឹងក្លៀនចំណីប៉ុន្តែទោះជាលោកក្លៀនចំណីដោយសັດសឹងក៏ដោយលោកសង្កេតឃើញថាព្រះជាម្ចាស់មិនដែលខាននឹងប្រទានពររបស់ល្អដល់លោកទេ លោកមានប្រសាសន៍ថាប្រៀបឧបមាដូចជាសੰងងីដែលតែងតែរោគអាហារមកបញ្ចុកកូនរបស់ខ្លួនព្រះជាម្ចាស់ថៃរ្សាដល់លោកយ៉ាងដូច្នោះដែរព្រះអង្គផ្គត់ផ្គង់ដល់លោកដាវីតបើព្រះអង្គចេះផ្គត់ផ្គង់ដល់លោកដាវីតព្រះអង្គពិតជាចេះផ្គត់ផ្គង់ដល់រូបលោកអ្នកឲ្យក្នុងរូបខ្ញុំផ្ទាល់ដែរលោកដាវីតមានបတ်ពិសោធន៍ផ្ទាល់ពីដំណើនេះ រឿងខាងលើតកតងនឹងដំណើរជីវិតរបស់យើងដែលជាគ្រិស្តបរិស័ទគ្រិស្តបរិស័ទដែលទទួលបົດបិសាលដូចលោកដាវីតជាគ្រិស្តបរិស័ទដែលយល់ព្រមឲ្យព្រះជាម្ចាស់ណោមឆ្លងកាត់គុកភ្លើងរំលាយដាច់គ្រិស្តបរិស័ទប្រភេទនោះជាទ e, ុកចិត្តលើសមត្ថភាពរបស់ព្រះជាម្ចាស់ថាទ្រង់អាចជួយការពីនិងឧបធមគ្រប់ត្រូលខ្លួនរៀងរាល់ពេលវិលាគ្រិស្តបរិស័ទខ្លះទៀតក្រន់តែបញ្ហាមុខនៅព្រឹកថ្ងៃអាទិត្យ ធ្វើខ្លួនស្អាតបាតស្ពាយគម្ពីយ៉ាងធំចូលព្រះវិហារក្រោយគេចេញពីព្រះវិហារមុនគេគ្រីស្ទបរិស័ទខ្លះទៀតគ្រាន់តែចូលវិហារច្រៀងសរសើរតម្កើងមួយបទពីរស្ដាប់សេចក្ដីបាយរួចហើយច្រៀងចម្រៀងបញ្ចប់ចេញពីព្រះវិហារមកវិញគ្រីស្ទបរិស័ទប្រភេទនោះមិនដែលទទួលបົດពិសោធន៍និងទំនាក់ទំនងយ៉ាងជិតស្និតជាមួយនឹងព្រះអម្ចាស់យេស៊ូវគ្រីស្ទទេខ្ញុំនិយាយបែបនេះលោកអ្នកខ្លះចោតប្រកាន់ខ្ញុំថាខ្ញុំនិយាយមិនលះលียมគេគ្រីស្ទបរិស័ទដោយគ្នា ខ្ញុំចង់លះលียมដែរចំពោះគ្រីស្ទបរិស័ទដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះអម្ចាស់យេស៊ូវគ្រីស្ទប៉ុន្តែចំពោះគ្រីស្ទបរិស័ទដែលมันមានការប្រកបជាមួយនឹងព្រះអង្គបើខ្ញុំមិននិយាយទេថ្មពិតជានិយាយពីអ្នកនោះជំនួសខ្ញុំជាមិនខានដូច្នេះតួလူអ្នកជាគ្រូបង្រៀននៅតាមសាលារៀនជាសិស្សសាលាជាអ្នកធ្វើការរកស៊ីធម្មតាជាអ្នកធ្វើការក្នុងរោងចក្រឬអ្នកលក់អីវ៉ាន់នៅតាមទីផ្សារ សូមឲ្យលោកអ្នកមានការប្រកបយ៉ាងជិតស្និទ្ធជាមួយនឹងព្រះអម្ចាស់យេស៊ូគ្រីស្ទនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកមិនក្រាន់តែទៅវិហារថ្ងៃអាទិត្យប៉ុណ្ណោះទេលោកអ្នកត្រូវធ្វើទីបន្ទាល់ពីបដ្ឋពិសតផ្ទាល់ដែលព្រះអម្ចាស់យេស៊ូបានថែរក្សាដល់លោកអ្នកលោកដាវីតបានទទួលបដ្ឋពិសតផ្ទាល់ថាព្រះជាម្ចាស់បានថែទាំលោករឿងនោះជារឿងពិតសម្រាប់រូបលោក ខ13ត្រូវឲ្យរក្សាអណ្ដាតខ្លួនឲ្យរួចពីសក្តីអាក្រក់ឲ្យបបូរមាត់ផងមិនឲ្យពុលពាក្យគំភូតខ្ញុំត្រូវរៀនសូត្រពីសក្តីពិតខាងលើលោកអ្នកត្រូវរៀនសូត្រពីសក្តីពិតនេះដែរប្រណិតព្រះយេហូវ៉ាទតទៅចំពោះមនុស្សជាតិហើយប្រកាសត្រង់ក៏ប្រុងស្ដាប់សម្ដែងរបស់គេកំពីតនុកកាំងចេពូ34ខ15ព្រះជាម្ចាស់ពិតជាស្ដាប់លឺសក្តីអធិដ្ឋានរបស់យើង ព្រហ្មទាំងឆ្លើយតបមកវិញផងឯចម្លើយរបស់ទ្រង់ប្រហេតជាមិនសូវដូចសក្តីដែលយើងពងប្រាថ្នាពីព្រោះភាកចរានព្រះអង្ចរានឆ្លើយថាទ្រង់មិនយល់ព្រមតាមពាក្យដែលយើងសូមទេទ្រង់កາງជាពួក34ខ16ព្រះភ័ក្រព្រះយេហូវ៉ាទាស់តឹងនឹងពួកអ្នកដែលប្រព្រឹត្តអាក្រក់ដើម្បីនឹងដកយកសក្តីនឹកចាំចំពោះគេពីផែនដីចឹង តើពួកមនុស្សដែលប្រព្រឹត្តអាក្រក់នៅចំពោះប្រណិតរបស់ព្រះអង្គជាមនុស្សចម្ពោះណាព្រះអង្គម្ចាស់មិនសອບព្រះអតីដល់អ្នកប្រព្រឹត្តអាក្រក់គ្រប់ប្រភេទ បតីមានពួកអ្នកប្រព្រឹត្តអក្រក់មួយប្រភេទដែលព្រះអម្ចាស់មិនស័ព្ទបិទតលតែសោះមនុស្សមួយពួកនេះប្រព្រឹត្តអំពើអាក្រក់គ្រប់បែបយ៉ាងមានលួចគ្រឿងស្វងប្រព្រឹត្តកាមគុណអិតឫសមុខនីយជាចិមេះចំអាសជេរប្រទេចផ្ដាសាហាក់ដូចជាគ្មានសន្ទះអ្វីទប់បន្តិចសោះលុះដល់គេមានຕົកលំបាកដូចជាកូនឈឺដូចជាគោបាក់ជើងជាដើមគេលុតជង្គង់អតិថានដល់ព្រះជាម្ចាស់ថាសូមឲ្យទ្រង់ជួយគេផង ព្រះអង្គមានបន្ទូលក្នុងខនេថាព្រះភ័ក្ត្រព្រះយេហូវ៉ាទាស់ទៅតឹងនឹងពួកអ្នកដែលប្រព្រឹត្តអាក្រក់ព្រះអង្គចង់មានបន្ទូលថាទោះអ្នកនោះអធិដ្ឋានយំលម្ប៉ាអោចទឹកភ្នែកយ៉ាងណាក្តីព្រះជាម្ចាស់មិនឆ្លើយតបជាមួយនឹងគេទេ ទៅទៅវិញបើជននោះចូលមកចំពោះព្រះជាម្ចាស់សូមទោសប្រអងនៅអស់ទាំងអំពើបាបដែលខ្លួនបានប្រព្រឹត្តរួចហើយទទួលព្រះម្ចាស់យេស៊ូវជាអងសង្គ្រោះរបស់ខ្លួននោះប្រអងទទួលគេគម្ពីរកិច្ចការចម្ពោះ16ខ31សម្ដែងថាគេក៏ប្រាប់គាត់ថាចូលជឿដល់ព្រះម្ចាស់យេស៊ូវគ្រីស្ទទៅនោះនឹងបានសង្គ្រោះហើយព្រមទាំងពួកគ្រួសារលោកផង ខ18ព្រះយេហូវ៉ាទ្រង់គង់ចិត្តបងកាយនិងអស់អ្នកដែលមានចិត្តសំរែងហើយទ្រង់ជួយសំគ្រោះដល់អស់អ្នកដែលមានវិញ្ញាណទុនទៀប នៅចំពោះប្រណិតរបស់ព្រះជិមចាស់ព្រះអង្គរាប់ជួនមនៈថាជាជួនបន្ទាបខ្លួនបើជួននោះទទួលស្គាល់ថាខ្លួនជាមនុស្សមានបាបហើយព្រមជឿលើព្រះអង្គថាទ្រង់ជាព្រះអង្គសង្គ្រោះរបស់គេផ្ទាល់ព្រះអង្គគង់ចិត្តបង្កាយនឹងគេបើមនុស្សប្រព្រឹត្តអក្រក់ដោយខ្ញុំរៀបរាប់ខាងលើបែមើលទទួលជឿថាខ្លួនមានបាបហើយជឿព្រះអង្គម្ចាស់យេស៊ូជាអង្គសង្គ្រោះ នៅព្រះអង្គពិតជាស្ដាប់សេចក្តីអធិដ្ឋានរបស់គេទ្រង់ទាំងប្រោះឲ្យកូនគេបានជាពីជំងឺផងបើគេអธิษ្ធានសូមឲ្យព្រះអង្គទ្រង់ព្យាបាលព្រះជាម្ចាស់តែងគង់ចិត្តបងកាយនិងមនុស្សណាដែលមានចិត្តសំរែងខ19មនុស្សសុចរិតតែងកើតមានសេចក្តីលំបាកជាច្រើនតែព្រះយេហូវ៉ាទ្រង់ជួយឲ្យរួចពីសេចក្តីទាំងនោះនៅលើលោកនេះមនុស្សគ្រប់រូបមិនថាណណាជាណណាទេ សត្វតៃរងទុកលម្បាដូចដូចគ្នាប៉ុន្តែបជុននោះជាកូនរបស់ព្រះជាម្ចាស់ព្រះអង្គពិតជាជួយរំដោះទុកដែលគេមានទាំងអម្បាមាណព្រះអង្គទ្រង់ជាព្រះដែលមានសម្ដានប្រហឫតិល្អណាស់ចម្ពោះកូនទ្រង់សូមយើងសិក្សាតម្កើងព្រះអង្គគ្រុបពេលវេលាដោយលោកដាវីតបានថ្វាយពាក្យសិក្សាតម្កើងដល់ព្រះជាម្ចាស់ដែរឥឡូវនេះយើងរៀនចប់ជំពូក34ហើយសូមយើងសិក្សាកំពីតំណុងកើងជំពូក35ជាបន្តទៅទៀត ជំពូក35សរសេរដោយលោកដាវីតដែរលោកសសេពេលស្ដាច់សូលកំពុងដេញតាមប្រហារជីវិតលោកបើលោកអ្នកចង់ស្គាល់សាវតានៃគម្ពីរទណុតអង្កងជំពូក35សូមអានគម្ពីរសាមុយែលខ្សែទី1ជំពូក24លោកដាវីតអំពីលនៀវសូមដល់ព្រះជាម្ចាស់ដែលទ្រង់មានគ្រប់ប្រជាស្ដាឲ្យវិនិច្ឆ័យរឿងសត្រូវរបស់លោកតាមភាពសុចរិតរបស់ព្រះជាម្ចាស់ មិនតែប៉ុណ្ណោះបុតគម្ពីនេះសំដែងពីព្រះជាម្ចាស់តែងការពីដល់រាសបរិស័ទរបស់ទ្រង់មិនឲ្យជន់ពីលអនដេរិទ្ធៃណាធ្វើទុកបុកម្នេញដល់គេលោកដាវីតអធិដ្ឋានជាបុតសោមឲ្យព្រះជាម្ចាស់រោគយុត្តិធម៌ចំពោះមនុស្សអាក្រក់ដែលបានធ្វើបាបដល់រាសទ្រង់តេកតងនឹងសក្តីអធិដ្ឋានខាងលើដោយព្រះបាទដាវីតបានទូលដល់ព្រះជាម្ចាស់ព្រះអម្ចាស់យេស៊ូមិនបានបំរៀនយើងយ៉ាងដូច្នោះទេ ប្រងគ្រាន់តែបង្រៀនសក្តីនេះជាពាក្យប្រៀបប្រដូចក្នុងនៃអដ្ឋាពតិរូបពាក្យប្រៀបប្រដូចប្រភេទនេះមានបរិយាយក្នុងករណីដែលស្រ្តីមីម៉ាយម្នាក់យករឿងក្តីរបស់នាងឲ្យចៅក្រមចិត្តអក្រក់កាត់ក្តីចៅក្រមចិត្តអក្រក់រូបនោះពੁੰញាពេលយ៉ាងវិញទម្រាំរកយុតិធធដល់ស្រ្តីរូបនោះពាក្យប្រៀបប្រដូចនេះស៊ីសង្វាក់នឹងសក្តីអធិដ្ឋានរស់ប្របាតដាវីតខាងលើ ពន្តែព្រះជាម្ចាស់នៃយើងមិនមានលក្ខណៈសម្បត្តិអ្វីឲ្យដូចចៅក្រមចិត្តអក្រក់នោះទេព្រះអង្គមានព្រះអទេមេតាការណណានិងមានទឹកព្រះអទេយយ៉ាងទូលំទូលាយក្នុងការជួយដល់រាសរបស់ទ្រង់ ពេលយើងរងទុកលំបាសូមអំពីលនីវហៅរោប្រអងចោះសិវៈពលលើកទឹកចិត្តដល់យើងនៅក្នុងកូពីរោមចំពុក12ខ19ថាអោពួកស្ងួនភងារអើយកុំឲ្យសងសឹកឡើយចូលថយចេញពីសក្តីកំហឹងទៅតបិតមានសក្តីចាញ់ទុកមកថាប្រអងម្ចាស់ទ្រងមានបន្ទូលថាការសងសឹកនោះស្រេចនឹងអញ អញនឹងសងដល់គេយើងមិនត្រូវសងសឹកចំពោះមនុស្សដែលធ្វើអាក្រក់មកលើយើងទេព្រះជាម្ចាស់មានសមត្ថភាពអាចសងសឹកជំនួសយើងព្រោះព្រះអង្គពុកឯដោះស្រាយរឿងនោះជាងយើងខ្លាំងណាស់ខ្លួនខ្ញុំទប់ចិត្តស្ទើរមិនបានម្ដងម្ដងខ្ញុំចង់តែឆ្លើយតបចំពោះជនដែលធ្វើទុកបុកម្នេញដល់ខ្ញុំរាល់ពេលដែលខ្ញុំទ្រាំស្ទើរមិនបានព្រះជាម្ចាស់តែងមានបន្ទូលមកកាន់ខ្ញុំថាប្រខុសរបស់ទ្រង់ គុំជាងដៃរបស់ខ្ញុំប្រងចេះដោះស្រាយរឿងនោះហើយខាងខ្ញុំប្រងទៀមទាឲ្យក្រន់តែទុកចិត្តដល់ប្រងប៉ុណ្ណោះដូច្នេះបងប្អូនអើយបើយើងឆ្លើយតបនឹងអំពើអាក្រក់របស់មនុស្សដែលធ្វើអាក្រក់ដល់យើង យើងកំពុងបញ្ជាក់ប្រាប់ប្រព្រះអង្គនិងប្រាប់ដល់មនុស្សផងទាំងពួងថាយើងលែងមានចំណឿឬព្រះបន្ទូលរបស់ព្រះអង្គសំបីបន្តិចបន្តួចសោះក៏គ្មានដែរតកតងនឹងរឿងដែលមនុស្សអក្រក់ធ្វើមកដល់យើងយើងមិនត្រូវសងសឹកជាដាច់ខាតយើងត្រូវទុកអោយព្រះជាម្ចាស់ជាអ្នកដកស្រយការនោះចុះ និយាយយ៉ាងនេះហើយដែលហៅថាការដើរនៅក្នុងជំនឿលើព្រះអម្ចាស់យេស៊ូគ្រីស្ទលោកដាវីតសសេរគម្ពីរទំនូកកាំងចំពុះ35ពេលលោករត់កិច្ចចេញពីស្ដេចសូលក្រោយមកទៀតលោកដាវីតមានឱកាសប្រហារជីវិតស្ដេចសូលតែលោកដាវីតមិនបានធ្វើយ៉ាងដូច្នោះទេរឿងនេះមានសម្ដែងក្នុងគម្ពីរសាមីអែលខ្សែទី1ចំពុះ24នៅពេលស្ដេចសូលបានដឹងថាលោកដាវីតទុកជីវិតឲ្យលោករស់នៅលោកទទួលស្គាល់ឋានៈនគរអ៊ីស្រាអែលទាំងមូលត្រូវ تث នៅក្នុងរាជរបស់ព្រះបាទដាវីតជាពិតប្រកប ពន្តែទូបីដឹងយ៉ាងនោះក៏ដោយស្ដេចសូលនៅទៅរອບលោកដាវីតថាជាសត្រូវព្រមទាំងដេញប្រហារជីវិតលោករៀងរាល់ថ្ងៃ បົດអធិដ្ឋានដែលមើលទៅហាដូចជាដាក់បណ្ដាសានេះជាបទទំនាយដែលតក្កងនឹងស ਾਇ អេសអែលដែលត្រូវគេធ្វើទុកបុកម្នេញក្នុងគ្រាមហាទុកនៅពេលនោះព្រះជាម្ចាស់ឆ្លើយតបនឹងសេចក្ដីអធិដ្ឋានរបស់ស ਾਇ អេសអែលដែលសេះសល់នឹងសារដតីដែលព្រមជួរដល់ព្រះអម្ចាស់យេស៊ូពេលត្រង់យាងត្រឡប់មកវិញជាលើកទី2ព្រះអង្គយាងមកជំនុំជម្រះដល់មនុស្សអាក្រក់ព្រមទាំងរំដោះរិះដែលព្រះជាម្ចាស់រិះតាំងទុកសម្រាប់ព្រនាមត្រង់ ខ4ដល់ខ5សូមអឲ្យអ adne ដេប៉ងអាក្រក់ដល់ពលឹងទូបង្គំបានទៅជាមួយមានសក្តីខ្មាស់ហើយអັບយុះទៅសូមអឲ្យអ adne ដឹកប្រទូសារាយដល់ទូបង្គំបានត្រូវថយចេញដោយខ្មាស់វិញសូមឲ្យគេបានដូចជាចម្បាំងដែលខ្យ៉លផាត់ទៅហើយឲ្យទេវតានៃព្រះយេហូវ៉ាដេញតាមគេផងព្រះបាទដាវីតផ្ទេររឿងតាមបាមានដល់ព្រះជាម្ចាស់ឲ្យទ្រងសងសឹកជំនួសលោកវិញខ6ដល់ខ8សូមឲ្យផ្លូវគេបានងងឹតហើយរអិលព្រមទាំងមានទេវតានៃព្រះយេហូវ៉ាដេញ តាមគេដែរត្បិតគេបានលាក់អន្តៈនៅក្នុងរនដៅដើម្បីចាប់ទូបង្គុំដោយអិតហេតគេបានជីករនដៅទាក់ប្រលឹងទូបង្គុំដោយអិតហេតសូមឲ្យសេចក្តីហិនវិនាសលោមកលឺគេដោយអត់ដឹងខ្លួនហើយអន្តៈដែលគេបានលាក់នោះជាប់ខ្លួនគេវិញសូមឲ្យគេធ្លាក់ទៅជាប់អន្តៈនោះហើយវិនាសទៅផង គ <cin stereotype and true choses> ្រ <famouslyhei> ឹ <teres sea authenticity> ះបលសាត <that> <farklı> ្រ <that> គ <are stupid> ្របរូបមិនត្រូវអធិដ្ឋានបែបនេះទេខ្ញុំនិយាយម្ដងទៀតគ្រឹះបលសាត្រគ្របរូបមិនត្រូវអធិដ្ឋានបែបនេះទេយើងត្រូវទុកឲ្យព្រះជាម្ចាស់ဆောင်សឹកជាពុជជនណាដែលធ្វើអក្រក់ដល់យើងវិញបើលោកអ្នកមានការលំបាកណាមួយសូមទូលថ្វាយដល់ព្រះជាម្ចាស់ចុះព្រះអង្គជះចាត់ចែងរឿងនោះដោយអងត្រង់ផ្ទាល់ហើយខ9ដល់ខ10 មនុស្សប្រលឹងទូបង្គំនឹងមានសេចក្តីអំណរក្នុងព្រះយេហូវ៉ាហើយនឹងមានសេចក្តីរីករាយដោយសេចក្តីសង្គ្រោះរបស់ទ្រង់អោះទាំងឆ្អឹងនៅទូបង្គំនឹងពោលថាអោព្រះយេហូវ៉ាអើយតើមានអ្នកណាដូចទ្រង់ដែលទ្រង់ជួយមនុស្សក្រីក្រឲ្យរួចពីអ្នកដែលខ្លាំងជាងខ្លួនអើទាំងពួកក្រីក្រនិងមនុស្សកំសត់ឲ្យរួចពីអ្នករឹបចំណួនខ្លួន ក្នុងគ្រានេះលោកដាវីតជាមនុស្សក្រខ្សត់មួយរូបលោកគ្មានអំណាចអ្វីទាំងអស់ដើម្បីតទល់ជាមួយនឹងកងទ័ពរបស់ស្ដេចសូលដែលដេញតាមប្រហារជីវិតលោកទោះជាក្រយ៉ាងនោះក៏ដោយ លោកដាវីតຕົកចិត្តដល់ព្រះជាម្ចាស់បានជិះលោកមានប្រសាសន៍ថាអើទាំងពួកក្រីក្រនិងមនុស្សកំសត់ឲ្យរួចពីអ្នករឹបចួនខ្លួនខ16គេបានសញ្ញាយថ្មិញដាក់ទូបង្គំដោយជាពួកអ្នកមានពុទ្ធដែលប្រមាថក្នុងពេលលៀងលោមគ្នា ប្រពៃណីរបស់ពួកអ្នកមាននិងពួកតកូលខ្ពស់សម័យដើមគេជួលមនុស្សមកធ្វើការសម្ញែងថ្មិញដាក់ភញវពេលគេធ្វើពិធីជប់លៀងម្ដងម្ដងអ្នកដែលគេជួលមកសម្ញែងថ្មិញដាក់ភញវមាននេតិធ្វើរឿងកំ pl ុកកំផ្លែងឲ្យពួកភញវបានសប្បាយស្ដេចសូលជាស្ដេចក្រុងរាជនៅប្រទេសអ៊ីស្រាអែលដូច្នេះនៅពេលស្ដេចសូលធ្វើពិធីជប់លៀងម្ដងម្ដងគេជួលមនុស្សមកសម្ញែងថ្មិញដាក់ភញវអ្នកសម្ញែងថ្មិញឌឺដងដាក់លោកដាវីតថា ដាវីតសម្រាប់យកគោលីយ៉ាតបានប៉ុន្តែខ្លាចស្ដេចសូលដូចគੰដុលនៅមុខឆ្មាសប្ដងៃនៅក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់មានមនុស្សដែលចូលមកបង្កពឹកលួនធ្វើជាអ្នកសម្ញែងថ្មីដាក់អ្នកជឿពិតប្រកបដល់ព្រះអម្ចាស់យេស៊ូវដែរ